បាទជម្រាបសួរបងប្អូនអ្នកគ្នាសូមស្វាគមន៍មកកាន់វគ្គបន្ទប់អញ្ចឹងនៅក្នុងវគ្គនេះបាទយើងនឹងធ្វើការប្រយ៉ែកនៃឃ្យូបបន្តិចបន្តែរយៈពេលខ្លីមួយទេបាទគ្រាន់តែយើងចុចអញ្ចឹងវាឌីស្ត្រយយើងលក្ខណៈមួយធម្មតាបាទអញ្ចឹងវាសេមផលអញ្ចឹងអ្វីដែលយើងត្រូវធ្វើបាទគឺយើងចូលមកកាន់ស្គ្រីបយើងបន្តិចយើងចូលមកកាន់កន្លែង private void on my down but so which is this function we are for call but we are for call one frame when click on something in that object but so basically but we are for call update one but my dong but person you enjoy the game object new ឬតែយើងចុចអញ្ចឹងហើយ game object ហ្នឹង literal ទៅ game object ហ្នឹង វាមាន detect នៅ box collider 2D ឬក៏ collider ដែលយើងបាន add ហ្នឹង ទៅបាន function ហ្នឹង work បាទ បើអត់មាននៅ collider ទេ គឺយើងមិនអាច call នៅ function ហ្នឹងបានទេ បាទ ហ្នឹងគឺជា avoid ដែលយើងធ្វើ បាទ okay អញ្ចឹង បើសិនយើង ចុច បាទ ទៅលើ cube ហ្នឹងមែន បាទ អ្វីយើងត្រូវធ្វើគឺ which is យើងគាត់និយាយថា destroy game object បាទ ប៉ុណ្ណឹងទេ បងប្អូនប៉ុណ្ណឹងហើយខ្ញុំនឹងដាក់ថេសនៅខាងលើនេះពីព្រោះថាមូលហេតុដែលខ្ញុំនិយាយថេសនេះគឺមានន័យថាដោយសារតែយើងថេសវាយើងតេសវាដោយពេលខ្លីបាទរយៈពេលខ្លីពេលខ្លីយើងត្រូវធ្វើផ្សេងទៀតអូខេហើយយើងអាចថាដាក់ music មកបន្តិចបាទនៅក្នុងវាជា scam manager របស់យើងនេះយ៉ាងណាមិញគឺ music នេះក៏រយៈពេលខ្លីដែរជាមួយយើងចូលមកកាន់ music បន្តិចហើយខ្ញុំនឹងធ្វើការទាញនៅ ដែលជា version 2នេះខ្ញុំនឹងធ្វើការទាញវាចុចមកជួយទាញវាdirect straight ចូលមកកាន់ game manager នេះហើយវិញយើងត្រូវធ្វើគឺខ្ញុំនឹងធ្វើការខ្ញុំនឹងclick on which is play on await ហើយខ្ញុំនឹងclick ទៅលើ loop បាទពីព្រោះវាលេងចប់ឯ loop ហ្នឹងទៀតប៉ុណ្ណឹងអូខេហើយខ្ញុំនឹងធ្វើការ maximize on play ហើយនៅពេលដែលខ្ញុំ press play ឥឡូវ ແລະເວີພາໄຟບ້ອງບ້ອງອັນນີ້ບາດຍັງມາຈອດແບນຈອດຈັ່ງນັ້ນເວຄແຫຼະມາຖແຫຼະມາຕ້ອງຕິດບາດກໍມັນແຕ່ມັນຕອນຄອກຊິເລຖືອີກາໄດ້ກາເດບ້ອງບ້ອງອັນນີ້ບາດແລະປານນັ້ນບາດອາຖແຫຼະມາຕິດກໍມັນຕອນຖແຫຼະມາຕິດແຕ່ບາດນະປານນັ້ນບາດ Chúng cái nó lọ mình tên bà cái là vẹt khói bài gì đo vẹt để tờ hot thực sự vậy vẹt khó chịu lép bà vì bố đây dưỡng ớt miên cho mấy nhầm vì bố đây muốn đừng chiên cho tờ nóng kè khó chịu lép bà nhóm chong mơ nơi script nhóm chong mơ nơi ai cái xe để cho bẹp bọn này thì vì bố đây bê khá tới vì ai thầy dưỡng thời cài xem tiệt đại dưỡng thời thơ bà ចាំមើលខ្ញុំមើលមិនតិចបាទរយៈពេលខ្លីវាថាដូចជាអត់មានឯផ្សេងទេបងប្អូនអរគ្នាបាទគឺយើងបានធ្វើចប់សពគ្រប់វាទៅបើសិនជាមានបញ្ហាពេលក្រោយយើងអាចបន្ថែមបន្តិចអញ្ចឹងដូចបងប្អូនបានឃើញអញ្ចឹងបាទឃើញថា working យើងអាចនិយាយថា working ឥឡូវនេះអាចនិយាយថា45%បាទត្រឹមត្រូវហើយយើងអាចលេងកោតតែបាទអញ្ចឹងបាទ Okay, perfect. And chung ban a knong vet koi. Young nung chin cho tang ka hot soap ba calculate. Chung ba. Peace.